ញញខ្ញុំឈ្មោះព្រំស្រីពេជ្រ business owner can skin care ប៉ុន្តែសប្តាហ៍នេះគឺអាជីវកម្មយើងនៅជា online shop នៅឡើយឯងយើងនឹងបំលែងវាទៅជាហាងលក់ផលិតផល skin care វិញសម្រាប់បបផែននៃការបង្កើតអាជីវកម្មនេះឡើងដោយសារយើងមើលឃើញថាសប្តាហ៍នេះតម្រូវការទីផ្សារគឺមានការកើនឡើងទស្សនវិស័យរបស់យើងគឺយើងចង់ខ្លាចជាជំរើសទី1ក្នុងការថែទាំសុខភាពស្បែករបស់អតិជនហើយដើម្បីឆ្លើយតបទៅនឹងទស្សនវិស័យខាងលើយើងក៏មានបេសកកម្មដើម្បីផ្ដល់ជូននៅផលិតផលដែលមានថែរក្សាសម្រស់ដែលមានគុណភាពហើយនឹងទំនុកចិត្តវិទ្យាស្ថាន CEO សូមទទួលស្វាគមន៍សិស្សនិស្សិតមកទទួលការបណ្ដុះបណ្ដាលនៅវិទ្យាស្ថាន CEO ថ្នាក់បរិញ្ញាបត្រគ្រប់គ្រងពាណិជ្ជកម្មអន្តរជាតិសិស្សនិស្សិតដែលមកសិក្សានៅវិទ្យាស្ថាន CEO នឹងទទួលបានការបំពេញឲ្យខ្លាយជានិស្សិតឆ្នើមបុគ្គលិកឆ្នើមអ្នកដឹកនាំឆ្នើមសហគ្រិនឆ្នើមនិងខ្លាយជាអ្នកមានក្នុងវ័យ30ឆ្នាំ